ទាត់ឆ្វេងសងបើវិលមកជុំបើឆ្វេងស្ដាំតែមិនទាន់ត្រូវទាត់ឆ្វេងស្ដាំសងហើយគឺឲ្យចាញ់បន្ទុទេអត់ទេរកបាទឥឡូវទឹកទី1អូយបន្ទាប់ពីចូលអាយ៉ាវិញវិលមកជុំទាត់ឆ្វេងស្ដាំឆ្វេងសងរបស់ទូរទស្សន៍វិលមកជុំស្ដាំរបស់ទូរទស្សន៍ចំត្រឡប់ការពារទី4មិនទាន់បានប្រកួតផងបាទអ្នកបដិកម្ពុជាទទួលបាន4លានរៀលទៅហើយបាទនេះជាការឧបត្ថម្ភបន្ថែមពីលើបាទថ្លៃខ្លួនរបស់អ្នកបដិកម្ពុជាដែលយើងស្គាល់ហើយរហ័សនាមរបស់គាត់គេហៅថាកំពូលអ្នកបដិមកហៅបាទឥឡូវគឺប្រកួតបែបកង់ចេញម្រាមបាទទស្សនិកជនជាទីមេត្រីមិនទាន់ប្រកួតផងកីឡាករកម្ពុជាក៏បានទទួលប្រាក់លើកទឹកចិត្តចំនួន4លានរៀលពីអ្នកអង្គការលៀងពៅហៅ Peter ដែលជាអគ្គនាយករបស់ក្រុមហ៊ុនស៊ីបងអូតទៅនេះខ្ញុំបាទក៏សូមជម្រាបជូនពីប្រវត្តិរូបនៅក្នុងការប្រកួតបែបកង់ចេញម្រាមទម្ងន់77គីឡូក្រាម3ទឹកបាទបង្គោលក្រហមអាយុ28ឆ្នាំកម្ពស់1.75 ម៉ែត្រធ្លាប់ប្រកួតចំនួន122ដងឈ្នះ99ដងចាញ់21ដងស្មើ2ដងក្នុងនោះធ្លាប់ផ្ដួលគូប្រកួតឲ្យត្រឡប់ចំនួន41ដងមកពីក្លឹបប្រដាល់ធនសុភាគុណខ្មែរដែលមានគ្រូបង្វឹកលោកធនសុភាលោកស្រីនាងកញ្ញាបង្គោលក្រហម The Red Corner from Cambodia ធនរទ្ធីចំណែកបង្គោលខៀវកម្ពស់1.88 ម៉ែត្រអាយុ31ឆ្នាំធ្លាប់ប្រកួតចំនួន50ដងឈ្នះ38ដងចាញ់12ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងសង្វៀនចំនួន13ដងលោកស្រីនាងកញ្ញាបង្គោលខៀវ The Blue Corner from France Mong Suzumeកំពុងតែថ្វាយបង្គំគ្រូនិយាយអញ្ចឹងឆ្លៀតនិយាយជាមួយលោកតាជាតិតិចបាទលោកតាជាតិណែធ្លាប់ឃើញវីដេអូពាណិជ្ជកម្មរបស់ក្រុមហ៊ុនស៊ីម៉ងអូទេបាទឃើញផ្សាយមិញតែអត់ដឹងថាអាហ្នឹងបង្ហាញពីអីទេបងអូចាជើដំណើរទៅក្រៅភពបាទប្រើរ៉ុកែតដើម្បីពិសោធន៍ភាពរឹងមាំរបស់ស៊ីម៉ងអូអញ្ចឹងនេះបង្ហាញអំពីបច្ចេកដែលគេហៅថាបច្ចេកវិទ្យាទំនើបពីអនាគតអូបាទអញ្ចឹងដូចបងប្អូនបានដឹងហើយបាទស៊ីម៉ងអូគឺផលិតឡើងដោយរោងចក្រដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបចុងក្រោយនាពេលបច្ចុប្បន្ននេះបាទដោយរោងចក្រនេះទៀតសោតក្រុមហ៊ុនបានវិនិយោគប្រមាណជិត$300លានធំជាងគេនៅក្នុងប្រទេសកម្ពុជាហើយសម្រាប់ស៊ីម៉ងអូវិញបាទលោកសុជាតិមានដឹងឯងកំឡុងពេលផលិតគឺមានការត្រួតពិនិត្យគ្រប់ដំណាក់កាលទាំងអស់បាទដោយធានាថាស៊ីម៉ងអូគឺផលិតឡើងប្រកបដោយគុណភាពល្អឥតខ្ចោះបាទមុននឹងចែកចាយនៅលើទីផ្សារអូបាទនេះជាការបង្ហាញអត្ថន័យមួយបាទពីសបងអូតបាទអស់ដល់ភពក្រៅចាកីឡាករទាំងពីរកំពុងតែស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុណខ្មែរពីលោកអញ្ញាកណ្ដាលលោកហុតវីបៀបាទកង់ចេញម្រាមលក្ខណៈមិត្តភាពបាទគឺធ្វើឡើងត្រឹមតែ3ទឹកទេ3ទឹកនឹងបាទភាកច្រើនបាន3ទឹកផងបាទព្រោះតែមួយដៃធ្ងន់ណាស់បាទធ្ងន់ណាស់ដៃរបស់ធននាធីនេះធ្ងន់ហើយមកប៉ះបាទកង់ចេញម្រាមនេះទៀតគឺរឹតតែធ្ងន់បាទកង់ចេញម្រាមបោះឆៅនេះបាទគឺតែចូលមួយបាទគឺអាចបាទនឹងសន្លប់បាទមិនថាគេមិនថាយើងបាទមិនថាកីឡាករគេកីឡាករយើងបាទត្រៀមប្រុងប្រៀបប្រកួតកំពូលអ្នកចម្បាំងអូតគុណខ្មែរគូមិត្តភាពអន្តរជាតិទី4ដែលជាគូប្រកួតកង់ចេញម្រាមរវាងកម្ពុជាបារាំងទឹកទី1 round 1ទឹកទី1ធននាធីបង្គោលក្រហមបង្គោលខៀវកីឡាករមកពីប្រទេសបារាំងម៉ុងស៊ូមែលបាទកម្ពុជាបាទមិនលើធននាធីប្រហែលទេបាទធននាធីក៏គាត់ខ្ពស់ល្អដែរបាទខាងបារាំងគេខ្ពស់ជាងបន្តិចតែជឿថាដៃធននាធីអាចនឹងលឿនជាងហើយ77បាទ77ធាក់ឆ្វេងរបស់កីឡាករបារាំងជើងវែងដៃវែងទាត់ស្ដាំមួយទៀតពីកីឡាករបារាំងធននាធីកំពុងតែ
កម្លាំងបាសេរីតែកំដត់ដៃចេញទៅឲ្យនឹងបាទបានផលហើយទាត់ឆ្វេងរបស់ធុនរទ្ធីទាត់ឆ្វេងតងបាទវិលមកជុំបាទឆ្វេងស្ដាប់តែមិនទាន់ត្រូវទេទាត់ឆ្វេងស្ដាំសវិញអូយបាទមកជើងនេះប៉ាំបាទចំត្រឡប់ការពាររបស់ធុនរទ្ធីធ្វើឲ្យធុនរទ្ធីចុកបាទឥឡូវលោកកញ្ញាកណ្ដាលកំពុងតែជួយសម្រួលបាទទៅតឹងតែម្ដងបាទពេញតែម្ដងទស្សនារូបភាពយឺម្ដងទៀតបាទត្រង់នេះមកជើងមកពេញបាទនេះគោះឆ្វេងមកផ្លប់អូបាទចំតែម្ដងបាទចំតែម្ដងឥឡូវលោកកញ្ញាដាកំពុងតែជួយសម្រួលធនធានបាទគឺ2នាទីបាទពេល2នាទីបាទ2នាទីបើសិនជានៅចុកចាប់ខ្លាំងគឺឈានចូលដល់ការរាប់តែម្ដងបាទរាប់បើសិនជាកីឡាករបន្តការប្រកួតបានបាទលោកកញ្ញាប្រកួតបន្តទៀតមានមក continue បង្កកំហុសតែការរាប់នោះគឺមិនថារាប់ហើយគឺឲ្យចាញ់បន្ទុទេអត់ទេរាប់បាទឥឡូវទឹកទី1អូយបន្ទាប់ពីចូលអាយ៉ាវិញវិលមកជុំទាត់ឆ្វេងស្ដាំឆ្វេងសរបស់ទុនធីវិលមកជុំស្ដាំរបស់ទុនធីកំត្រឡប់ការពារអាយ៉ាអង្គសបាទមកដៃបាញ់វិលពី3ជុំបាទអត់ទាន់ឈឺស្រីបាទវិលពី3ជុំទៀតស្ទាបប្រុសស្ទាបឡើងឥឡូវដួលសួរបាត់ហើយឡាកោបារាំងបាទចូលមក3របស់ទុនធីចំភ្នែកឥឡូវមិនអាចបន្តការប្រកួតបានទេអូយបាទដំបងតែអត់អីយូរទៅជ្រាបទិញដងជ្រាបតិចម្ដងចំភ្នែកផងបាទចំភ្នែកធ្វើឲ្យគាត់ពិបាកមើលមកក៏ទុនជើងដួលតែម្ដងដល់នេះវត្តចូលអត់ធៀមអត់អីទេនេះបាទស្ដាំមួយទៀតបាទស្ដាំនេះហើយវិលធ្វើឲ្យគាត់វិលមើលឲ្យអត់ទាន់ឃើញគាត់ស៊ូតិចសិនស៊ូព្យាយាមបដូរក្តាប់ដៃជាមួយនឹងធនធានទៀតហើយគាត់ចាប់ដើមឈឺបាទមើលអត់ឃើញឯណាជួយឯណាស្ដាំបាទសើបងឲ្យផងនេះបាទមិនមែនចូលមករៀមទេបាទគឺដាប់ដៃតែម្ដងបាទជូនដំណើរគូប្រកួតរបស់ខ្លួនក្រោយពេលត្រូវមួយដៃពេញបាទមួយទឹកតែប៉ុណ្ណោះបានទឹកប្រាក់4លានរៀលបន្ថែមពីលើថ្លៃខ្លួនបាទផ្ទះដៃអបអរសាទរដល់ធនធានមួយបងប្អូនបាទរូបភាពយឺតបាទនេះចូលពាក្យដែលគ្រូផាន់មួយរយៈនេះតែនិយាយមកដៃ2ដៃយកមកដៃ2ដៃបើកលុយដោយបានជំរាបចឹងថាកង់ចេញរៀបនេះតែចូលមួយបង្គោលក្រហមកីឡាករធនរទ្ធីទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវម៉ុងសូស៊ូលមែលបោះបង់ការប្រកួតនៅក្នុងទឹកទី1បាទអបអរសាទរដល់ធន